សួស្តីអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលចង់បាន Android ជាពិសេសគឺចង់បាន Android ដើមតែម្ដងបាទខ្ញុំគិតថាម្ដងនេះគឺត្រូវខ្លាំងមែនទែនអានេះគឺជា Pixel 8 Pro អ្នកនរគ្នាបាទជាទូរស័ព្ទក្រុមហ៊ុនយក្សរបស់អាមេរិកបាទអញ្ចឹងគឺបញ្ជាក់វាក្រោមតែ9 Pro មួយលេខទេអ្នកនរគ្នាហើយ9 Pro តម្លៃវាខ្ទង់700ដុល្លារជាងទៅ800ហ្នឹងហើយមួយទឹកបាទអញ្ចឹង8 Pro នេះគឺមានតម្លៃធូរខ្លាំងមែនទែនអ្នកគ្នាបាទវាធូរជាង9 Pro រហូតដល់ពាក់កណ្ដាលអញ្ចឹងគួរពិចារណាលើ8 Pro នេះដែរដោយសារតែទូរស័ព្ទនេះគឺមានសមត្ថភាពកាមេរ៉ាខ្លាំងមែនទែនហើយវាក៏ជាប្រភេទ sensor ធំដែលយើងអាចថតរូបបានខ្លាំងថតរូបបានច្បាស់ហើយជាពិសេសគឺ9 Pro ក៏នៅតែប្រើ sensor នៅលើ8 Pro នេះដដែលទេហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចសម្រេចចិត្តលើ8 Pro នេះបានទូរស័ព្ទនេះអាចនិយាយបានថាជាទូរស័ព្ទ99%អ្នកនរគ្នាអត់មានកន្លែងឆ្កូតអត់មានសរសៃសក់អីទេគឺស្អាតភ្លឹងតែម្ដងអ្នកនរគ្នាបាទអញ្ចឹងតម្លៃគឺពិសេសខ្លាំងមែនទែនបើសិនអ្នកនរគ្នាចង់បានអាចតាក់ទងមកខាងហាងទូរស័ព្ទដៃ 1B Phone បានហ្នឹងហើយអញ្ចឹងខ្ញុំមានក៏ដូចជា case ឲ្យបិទ screen ការពារឲ្យជាមួយនឹងឆ្នាំងសាក Google Pixel 30វ៉ាត់ផងដែរបាទសូមអរគុណ។